សូមជម្រាបសួរទៅដល់ត្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាដែលបានអញ្ជើញចូលទស្សនានៅក្នុង Channel ភក្តី KY ខ្ញុំបាទថ្ងៃពុធទី26ខែសីហាឆ្នាំ2019មានករណីគួរឲ្យរន្ធត់មួយសូមអានព័ត៌មានដូចតទៅមានជ្រូកពេញមួយក្បាលបានលបលួចចូលក្នុងចំការដំឡូងដើម្បីលួចឈ្មោះដំឡូងអ្នកស្រុកញ៉ាំចៃដនជាអកុសលជ្រូកព្រៃនោះត្រូវបានហ្វូងឆ្កែមួយហ្វូងខំប្រហារយ៉ាងដំណំទៅលើជ្រូកព្រៃជ្រូកព្រៃក៏ខំរើបំរះពីសេចក្តីស្លាប់ឆ្កែបានដេញប្រហារជ្រូកនោះធ្វើឲ្យជ្រូករត់ឃ្លាតពីកន្លែងកើតហេតុប្រមាណជា300ម៉ែត្រទៅ400ម៉ែត្រធ្វើឲ្យជ្រូករត់លែងរួចមិនមានលទ្ធភាពរត់តទៅទៀតក៏ដេកឲ្យឆ្កែនោះខំតាមអំពើចិត្តយ៉ាងសាហាវខោខៅឆ្កែឃើញដូច្នោះក៏មិនបងអង្គយូនាំគ្នាខំហើយខំទៀតខំហើយខំទៀតខំតរជូកដាច់ខ្យល់បរមម្នាក់ក៏ឃើញឱកាសល្អឈានចូលមកដល់ក៏បានទាញកំបិតផ្គាក់យ៉ាងមុតហក់ទៅកាប់ជ្រូកព្រៃចំបំពង់កដើម្បីផ្ដាច់ជីវចរជីវិតមានវីដេអូនៅខាងក្រោមសូមអញ្ជើញទស្សនាដូចតទៅបងប្អូនសកម្មភាពជាក់ស្ដែងគេកាប់ជ្រូកបានជ្រូកព្រៃជ្រូកប៉ុណ្ណាដេញឡើងមកផឹកទល់ល្ងាចកាច់ចូលខ្ញុំតឲ្យមកប្រៃនេះណាគេកាប់សក់គីឡូកាហេហេបាទនេះបាទសាក់សពទេបាទទៀមផុតក៏ស្លាប់អត់កាប់ទៀននេះសត្វឆ្នាំកបិតហូដល់ទៅវិញបើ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 ដល់តាមសាក់មួយសាក់សពវាទៀមផុតគឺវាងាប់ហើយបាទអ្នកកាប់ជ្រូកអន់មែនតើបាទខ្ញុំកាប់ទៅ79ខ្ញុំកាប់តា300គីឡូឯងជ្រូកខ្ញុំតាម100គីឡូឯងខ្ញុំតតមកប្រៃអកុយនេះជូកព្រៃអាចាក់ស្ដាយខ្ញុំពីងងប្ដឹងទៅខ្ញុំរៀងងងអូម៉ែដាច់ពងកោះតិចមែនណាណាបោកមកហើយណាជូកអ៊ីស្កូមតិចបាទជូកអ៊ីស្កូមមែនតើបាទគឺស្លាប់ដោយអាណោចអធមបំផុតបាទខ្ញុំស្រក់ទឹកភ្នែកហ៎បាទមែនគួរណាខុសខើញត្រូវអង្ស៊ីងកាហើយតសើហើយអង្ស៊ីងកានេះដែរតសើមើលមើលបានហើយតសើហើយនេះយ៉ាងនិយាយតិចទៀតអើយវីដេអូខ្ញុំចប់តែហ្នឹងហើយមកមិនមើលគេកាប់ជ្រូកនេះស្មានថាតម្រៃទៅលឺឆ្កែព្រុសហោះហោះស្មានសត្វអីធំខំរត់មកមើលមកតម្រៃស្មានអីដែរជ្រូកឆ្កែព្រុសជ្រូកតោះបានបាយបាយបងប្អូន